ាទមានសួរលោកសរិសាននិងលោកសវណ្ណបាទបាទលោកយ៉ាន់ដារ៉ានៅព្រឹកនេះលោកសុខសប្បាយជាទេបាទបាទព្រឹកនេះខ្ញុំសុខសប្បាយជាទេលោកបាទហើយលោកយ៉ាន់ដារ៉ាមានព័ត៌មានអ្វីធ្វើសេចក្តីរាយការណ៍ជូនប្រិយមិត្តទូរទស្សន៍និកជនទាំងអស់នៅព្រឹកនេះបាទបាទថ្ងៃនេះខ្ញុំមានព័ត៌មានមួយចាក់ទិននឹងអង្គញាឆៃជ្រៃនៅតែបន្តដឹកឈើប្រណិតខុសច្បាប់គឺនឹងកំឡុងចម្រោះទេទេបាទអូតេតិននឹងព័ត៌មានលោកអង្គញាឆៃជ្រៃបាទលោកអង្គញាឆៃជ្រៃនឹងបណ្ដាញព័ត៌មានក្នុងស្រុកត្រប់លបីយូរហើយបាទពាក់ព័ន្ធនឹងការចំនួនឈើហើយក្នុងនោះក៏មានការពាក់ព័ន្ធនឹងការកាប់បំផ្លាញព្រៃឈើវិទ្យាយកដីនៅក្នុងតំបន់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំដែរបាទស្រុកតបែឥឡូវលោកយ៉ាន់ដារ៉ាធ្វើសេចក្តីរាយការណ៍ព័ត៌មាននេះទាំងស្រុងតែម្ដងបាទសូមជឿបាទអង្គញាឆៃជ្រៃដែលគេតែតែស្គាល់ថាជាមេឈ្មោះឈើខុសច្បាប់ទៅស្នំប្រចាំខេត្តកំពង់ចាមប្រទេសកំពង់ធំនិងខេត្តត្បូងឃ្មុំគណៈដែលសមត្ថកិច្ចកាន់តែចាប់អង្គញារូបនេះកាន់តែស្គើននិងរកស៊ីបាត់ល្មើសព្រៃឈើកាន់តែមានទង្គ្រាយធំមានការញញឹតរអាបន្តិចសោះណាចំពោះសមត្ថកិច្ចអញ្ញាធមនិងមន្ត្រីជំនាញជាដើមប្រពន្ធព័ត៌មានទីសមត្ថកិច្ចបានលួចបង្ហើបប្រាប់ភ្នាក់ងារ MSA យើងឲ្យដឹងថាឈើប្រណិតខុសច្បាប់របស់អង្គញាឆៃជ្រីក្នុងមួយយប់មួយយប់មិនក្រោម4ឡានយីយប់នោះទេដែលត្រូវជញ្ជូនទៅកាន់ប្រទេសវៀតណាមតាមច្រកដូនរត់និងច្រកចន្ទមូលក្នុងស្រុកនៃមុតខេត្តកំពង់ខោអាខេត្តត្បូងឃ្មុំបាទសូមបន្តលោកគូបញ្ជាក់ផងដែរបាទគូបញ្ជាក់ផងដែរថាកន្លងទៅអង្គញាឆៃជ្រីតែតែគៀងកោបជាពលរដ្ឋដែលក្រីក្រឲ្យទៅកាប់ព្រៃនិងអាចឈើប្រណិតខុសច្បាប់ជូនលោកក្នុងតម្លៃទាបនៅឯតំបន់ព្រៃឡង់ខេត្តកំពង់ធំបាទបាទសមត្ថភាពជញ្ជូនឈើប្រណិតខុសច្បាប់របស់អង្គញាឆៃជ្រីត្រូវបានប្រជាពលរដ្ឋប្រាប់ឲ្យដឹងថាឈើប្រណិតខុសច្បាប់របស់អង្គញាឆៃជ្រីត្រូវបានដឹកចេញពីតំបន់ព្រៃឡង់ខេត្តកំពង់ធំត្រង់កាត់តាមស្រុកព្រៃប្រសពនិងកំពង់ដកឆ្លងខេត្តចាស់ទៅទៅកាន់ស្រុកលំបែខេត្តត្បូងឃ្មុំដើម្បីបន្តចូលទៅកាន់ប្រទេសវៀតណាមបាទបាទបន្តជំវិញការចាប់ប្រកាន់ពីពលរដ្ឋក្នុងចំនួនឈើខុសច្បាប់របស់អង្គញាឆៃជ្រៃនេះបណ្ដាញព័ត៌មាន MSK ប្រចាំខេត្តត្បូងឃ្មុំបានធ្វើការទំនាក់ទំនងកាន់លោកអង្គញាឆៃជ្រៃដែរដើម្បីសុំការបំភ្លឺតែទូរស័ព្ទចូលបាយពីគ្នាអ្នកទទួលទៅវិញចាអូយ៉ាងព័ត៌មានយើងបានធ្វើការតាមបាញ់ដោយប្រិយមិត្តទូរទស្សនិកជនបានមើលឃើញហើយនៅក្នុងកញ្ចក់ទូរទស្សន៍ MJ TV បាទនៅព្រឹកនេះគឺថាព័ត៌មានខេត្តត្បូងឃ្មុំតេតិននឹងលោកអង្គញាឆៃជ្រៃដែលគេស្គាល់ថាជាមេឈ្មួញម្នាក់រស់ស៊ីបាត់ល្មើសឈើដុសស្នំបាទបាទប្រជាពលរដ្ឋកន្លងទៅនឹងធ្លាប់តែលបីលរន្ទឺពាក់ព័ន្ធទៅនឹងដីប្រៃសហគមន៍មួយចំនួននៅក្នុងស្រុកតំបែខេត្តកំពង់ខេត្តត្បូងឃ្មុំបាទមានការបាត់បង់ដោយសារមានការជន់ខលខូចដែលខុបខិតជាមួយនឹងលោកអង្គញារូបម្នាក់រូបសំតោបាទម្នាក់នេះបាទប្រើប្រាស់ទឹកលុយបំពាក់បំពន់ទៅលើឈ្មួញមកពីតំបន់ផ្សេងផ្សេងលោកសវណ្ណបាទហើយទៅកាប់វាទីយកដីធ្វើជាកម្មសិទ្ធិយើងធ្លាប់បានលាតត្បាងកន្លងមកដល់ឯង
បាទហើយឥឡូវព័ត៌មានថ្មីមួយទៀតនេះលោកអង្គការឆាជ្រៃបាទបន្តដឹកឈើពីខេត្តកំពង់ធំពីព្រៃឡង់ចូលមកខេត្តកញ្ចេះនៅចំណុចដូចការបញ្ជារបស់បណ្ដាញរបស់យើងគឺខេត្តកំពង់ធំឆ្លងមកកញ្ចេះនិងខេត្តត្បូងឃ្មុំបាទបាទហើយក្នុងនោះក៏បានបញ្ជាក់ទៀតសមត្ថកិច្ចកាន់តែបង្ក្រាបលោកអង្គការឆាជ្រៃកាន់តែប្រព្រឹត្តបទល្មើសមិនចឹងកើនបាទបាទឬមួយស្ថាប័នជំនាញរដ្ឋបាលព្រៃឈើមកក្រសួងរុក្ខាប្រមាញ់និងនេសាទហ្នឹងត្រូវលោកអង្គការឆាជ្រៃហ្នឹងគាត់ទិញវិខ្ចប់ដាក់ចូលគូឡានហើយបានជាមានព័ត៌មានចឹងអានេះខ្ញុំមិនអានេះណាគាត់ថាឆ្ងល់បាទហេតុអីបានជាមានការកាន់តែចាប់បាត់ល្មើសឈើលោកអង្គការឆាជ្រៃនៅតែប្រព្រឹត្តឬមួយក៏មានការត្រូវដងត្រូវផ្លែពីសំណាក់អាជ្ញាធរថ្នាក់ក្រមជាតិរហូតដល់ថ្នាក់ជាតិប៉ុន្តែនេះជាការលើកឡើងពីប្រភពវិជាប្រវត្តិយ៉ាងច្បាស់ការយ៉ាងណានោះព័ត៌មានយើងមិនទាន់បានទទួលព័ត៌មានលម្អិតនៅឡើយទេគណៈបណ្ដាញព័ត៌មានប្រចាំនៅខេត្តត្បូងឃ្មុំនិងភ្នាក់ងារខេត្តកំពង់ធំក៏ដូចជាភ្នាក់ងារនៅកញ្ចេះក៏តែងតែផ្ដល់សេចក្តីរាយការណ៍មកថាមិនអាចសុំការបញ្យលឬក៏មិនដឹងថាក្នុងការដឹកជញ្ជូនបទល្មើសរបស់លោកអញ្ញាឆៃជ្រៃមានអំណាចដល់ប៉ុណ្ណាទេប៉ុន្តែយ៉ាងណាត្រឡប់មកវិញយើងស្នើសុំឲ្យមន្ត្រីពាក់ព័ន្ធជាពិសេសក្រសួងកសិកម្មបាទមន្ត្រីបរិស្ថានពីព្រោះតាមសេចក្តីរាយការណ៍មកគឺថាអង្គការឆាយជ្រៃម្នាក់នេះប្រមូលឈើពីព្រៃឡង់ដែលជាព្រៃរាជក្រឹត្យដែលចារសាការពារដោយព្រះមហាវីរក្សត្រខ្មែរបាទដើម្បីជាការរសាទុកនៅជាប្រវត្តិសាស្ត្រនិងអភិរក្សសត្វព្រៃក៏ដូចជាជីវៈចម្រុះតែផ្ទុយទៅវិញព្រៃឡង់ដែលចារសាការពារដោយព្រះមហាវីរក្សត្រខ្មែរបានត្រូវកំពុងរងនឹងការបំផ្លាញយ៉ាងរង្គាលពីសំណាក់ឈ្មួញជាច្រើនមានទាំងអង្គការឆាជ្រៃជាដើមយ៉ាងស្ថាប័នពាក់ព័ន្ធមានក្រសួងកសិកម្មជំនាញរដ្ឋបាលព្រៃឈើនិងមន្ត្រីបរិស្ថានបាទពូតមូលពូតដៃគ្នាយ៉ាងណាធ្វើការបង្ក្រាបទប់ស្កាត់បទល្មើសឈើផងបាទទៀតពីព្រោះថាបើសិនជាលោកមិនធ្វើការបង្ក្រាបដាក់ផែនការបន្តឹងចំពោះមន្ត្រីថ្នាក់ក្រមឲ្យអនុវត្តទៅតាមបទបញ្ជា0-02របស់ប្រមុខរដ្ឋាភិបាលទេឈើទាំងអស់នឹងវិនិច្ឆ័យយ៉ាងគំហុកហើយប្រៃដែលជាប្រវត្តិសាស្ត្ររសារការពារដោយព្រះមហាវីរក្សត្រដែលមានមន្ត្រីបរិស្ថានការពារប្រជាសំទោសប្រចាំការឈរជើងនៅទីនោះគឺมันអាចថត់ថេរគួងវងបានទេហើយម្យ៉ាងទៀតបើគ្មានការខុបខិតបើកដៃពីមន្ត្រីពាក់ព័ន្ធនៅទីនោះហើយនឹងមន្ត្រីស្ថាប័នពាក់ព័ន្ធថ្នាក់ក្រមជាតិនិងថ្នាក់ជាតិទេក៏លោកឆាយជ្រៃអង្គការនេះมันអាចបង្កបាត់ល្មើសពីខេត្តកំពង់ធំឆ្លងកាត់ទៅដល់ខេត្តត្បូងឃ្មុំបានដែរมันតិចខេត្តទេលោកបាទมันតិចខេត្តទេពីកំពង់ធំមកដល់ត្បូងឃ្មុំគឺ3ខេត្តអញ្ចឹងលោកសវណ្ណយើងមិនប្រកាន់ទោសអស់ដំណើរមន្ត្រីពាក់ព័ន្ធយ៉ាងម៉េចទេក៏ប៉ុន្តែក្នុងនាមខ្ញុំជាប្រជាពលរដ្ឋម្នាក់តំណាងឲ្យប្រជាពលរដ្ឋទូទៅក្នុងប្រជាជាតិកម្ពុជាសូមទទូចស្នើសុំឲ្យអាជ្ញាធរពាក់ព័ន្ធក្រសួងពាក់ព័ន្ធសមត្ថកិច្ចពាក់ព័ន្ធមេត្តាមានវិធានការយកចិត្តទុកដាក់ខ្ពស់បន្តិចចំពោះបទល្មើសព្រៃឈើបាទយ៉ាងហោចណាស់
ក្រោយពីការបាត់បង់នៅព្រៃដីសម្បទានផ្សេងផ្សេងព្រោះតែមានការដកដូរជាគេហៅថាការដាំដុះនៅសំណាមកសិកម្មនៅវិញប៉ុន្តែសូមយកចិត្តទុកដាក់រក្សានៅព្រៃដែលជាប្រវត្តិសាស្ត្ររបស់ខ្មែរឲ្យបានកូនចៅខ្មែរចំនួនក្រោយនឹងបានមើលឃើញដើមឈើស្គាល់ថាខ្សែខ្លុំហាខ្លុំមានអា1ម៉ែត្រអីជាដើមផងបាទពីព្រោះថាដើមឈើដូចជាលោកអុកញ៉ាឆាយជ្រៃដឹកមកនេះបាទមុខសិតតែយាក់យាក់អញ្ចឹងហើយដាំប្រហែលឆ្នាំទៅបានដុះវិញមុខសិតតែចាប់ពីកន្លះម៉ែត្រពីឡើងអញ្ចឹងលោកបាទតាមច្បាប់ស្ដីពីរដ្ឋបាលព្រៃឈើស្ដាប់គ្រប់គ្រងស្ដីពីការគ្រប់គ្រងព្រៃឈើគឺមានលម្អិតដែរមានមេត្រានិងចម្ពុះចែងយ៉ាងច្បាស់សំបីតាក្រាវណាលោកសវណ្ណបាទក្រាវកាប់នៅតំបន់ព្រៃហាមឃាត់ហ្នឹងគឺត្រូវមានទោសក្នុងច្បាប់ព្រមច្បាប់រដ្ឋបាលព្រៃឈើមានទោសទណ្ឌតាមនោះបានចែងយ៉ាងច្បាស់អញ្ចឹងភាពច្បាស់យ៉ាងណាហ្នឹងគឺមានតែមន្ត្រីជំនាញទេដែលច្បាស់ជាងខ្ញុំបាទអញ្ចឹងលោកពិនិត្យឡើងវិញមើលឡើងវិញបាទគួរតែអនុវត្តឬក៏បណ្ដោយឱកាសឲ្យលោកឆាយជ្រៃអង្គការឆាយជ្រៃធ្វើបន្តទៅទៀតបន្តែយើងសង្ឃឹមថាប្រមុខរដ្ឋាភិបាលសេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកនឹងទប់ស្កាត់បាទដាក់បទបញ្ជាផែនការតឹងរឹងដើម្បីឲ្យមន្ត្រីថ្នាក់ក្រមជាតិនិងថ្នាក់ជាតិជាពិសេសក្រសួងពាក់ព័ន្ធមានក្រសួងកសិកម្មរដ្ឋភូរដ្ឋបាលព្រៃឈើឯជាដើមហើយក្រសួងបរិស្ថាននឹងចាត់វិធានការបញ្ហានៅបទល្មើសដែលកាប់បំផ្លាញពីតំបន់ព្រៃការពារតំបន់ព្រៃឡង់បាទហើយព័ត៌មានទី1នេះយើងសូមបញ្ចប់ត្រឹមនេះ